អន uh... and... ុប្រធានគណៈបកប្រជាជនកម្ពុជានិងជាប្រធានសមាគមមិត្តភាពកម្ពុជាវៀតណាមអ្នកស្រីម៉ែនសំអនអះអាងថារយៈពេល55ឆ្នាំមកនេះកម្ពុជាតៃចាត់តុកវៀតណាមជាមិត្តដ៏ជិតស្និទ្ធហើយជាមិត្តជិតខាងដ៏ល្អនិងស្មោះត្រង់ផងដែរការអះអាងនេះធ្វើឡើងបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងជាមួយនឹងរដ្ឋសភាប្រជាធិបតេយ្យនិងអន្តរការីកិច្ចនៃព្រះរាជាណាចក្រកម្ពុជាជាអនុប្រធានគណៈបកប្រជាជនកម្ពុជាផង នឹងជាប្រធានសមាគមមិត្តភាពកម្ពុជាវៀតណាមផងគឺអ្នកស្រីម៉ែនសំអនទៅចូលរួមនៅក្នុងពិធីរំលឹកខួបលើកទី55នៃការបង្កើតតំណែងតំណងការទូតវៀតណាមកម្ពុជាដែលរៀបចំនៅទីក្រុងហាណូយប្រទេសវៀតណាមកាលពីថ្ងៃទី24ខែមិថុនាឆ្នាំ2022តាម Facebook ស្ថានទូតវៀតណាមប្រចាំនៅកម្ពុជាឲ្យដឹងថាក្នុងពិធីនេះអ្នកស្រីម៉ែនសំអនបាននិយាយថាកម្ពុជាវៀតណាមបានកសាងចំណងមិត្តភាពកិច្ចសហប្រតិបត្តិការជាប្រពៃណីដ៏រឹងមាំ នឹងកិច្ចសហប្រតិបត្តិការរួមក្នុងនាមជាបងប្អូនមិត្តរួមក្រុមអ្នកចិត្តខាងនឹងសម្ដេចបានជោគជ័យដល់ថនទេញជាច្រើនក្នុងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យអ្នកស្រីបន្តថាក្នុងរយៈពេល55ឆ្នាំមកនេះកម្ពុជាវៀតណាមតែងតែជាមិត្តជិតស្និទ្ធជាអ្នកចិត្តខាងល្អនិងស្មោះត្រង់ផងដែរ ការអះអាងរបស់អ្នកស្រីម៉ែនសំអនឆ្លើយតបទៅនឹងឧបនាយករដ្ឋមន្ត្រីលោកលេមេនខៃដែលស្នើឲ្យរដ្ឋាភិបាលកម្ពុជាដឹកនាំដោយលោកហ៊ុនសែនពង្រឹងទំនាក់ទំនងនៃប្រទេសទាំងពីរដោយថាកម្ពុជា-វៀតណាមជាមិត្តល្អជាអ្នកជិតខាងល្អហើយស្មោះត្រង់នាយករដ្ឋមន្ត្រីវៀតណាមលោកផាមមេនចិញនៅក្នុងពិធីប្រ rup ខួបលើកទី45នៃទិវាចងចាំដំណើរឈំពោះតរកាផ្ដួលរំលំរបបប្រល័យពូជសាសន៍ពលពុត20មិថុនាឆ្នាំ1977ដល់ ថ្ងៃទី20ខែមិថុនាឆ្នាំ2022លើទឹកដីកម្ពុជាក្នុងខេត្តត្បូងឃ្មុំក្នុងសន្តរៈកថាជិតមួយម៉ោងបានលើកឡើងថាវៀតណាមជាប្រទេសជិតខាងកម្ពុជាដែលមានទំនាក់ទំនងជិតស្និទ្ធនិងយុអង្គបាយជាមួយកម្ពុជាហើយប្រទេសទាំងពីរជាជួយគ្នាក្នុងក្រៀមលំបាកទៅវិញទៅមកពិសេសការរួមគ្នាប្រឆាំងនឹងរបបអណានិគមចាប់តាំងពីឆ្នាំ1945មក បតាមស្ថានទូតវៀតណាមប្រជាក់ថារដ្ឋាភិបាលនៃប្រទេសទាំងពីរក៏បានបង្កនូវភាពងាយស្រួលដល់ពលរដ្ឋកម្ពុជាវៀតណាមដែលរស់នៅលើទឹកដីរបស់ខ្លួនឲ្យស្របច្បាប់ផងដែរយ៉ាងណាក៏ដោយការអះអាងនេះត្រូវបានក្រុមអ្នកខ្លំមើលចាត់ទុកថាមិនបានឆ្លុបបញ្ចាំងអំពីការពិតឡើយព្រោះវៀតណាមមិនដែលមានភាពស្មោះត្រង់នឹងកម្ពុជានោះទេជាពិសេសរឿងទឹកដីនិងការហូជុលនៃជនជាតិវៀតណាមជុលមកកម្ពុជាជាដើម មេដឹកនាំវៀតណាមតែងតាំងតែស្នើឲរដ្ឋាភិបាលកម្ពុជាជួយបដលពីស្របច្បាប់ដល់ពលរដ្ឋវៀតណាមដែលកំពុងរស់នៅកម្ពុជាខុសច្បាប់ខណៈដែលវៀតណាមតែងតែធ្វើទប់បុកមានិញនឹងចាប់ខ្លួននៅពេលដែលយុវជននិងប្រជាសំងរួមទាំងពលរដ្ឋខ្មែរក្រោមនៅពេលដែលពួកគេនាំគ្នាសិក្សានិងស្វែងយល់អំពីសិទ្ធិសេរីភាពនិងវប្បធម៌របស់ខ្លួននោះ